ស្ដាប់តន្ត្រីអំឡុងពេលហាត់ប្រាណអាចជំរុញផ្លូវចិត្តផ្ដោតលើការហាត់ប្រាណប្រកបដោយប្រសិទ្ធភាពប៉ុន្តែការសិក្សាកន្លងមកមិនមានផលល្អនោះទេ1ប៉ះពាល់ដល់ការស្ដាប់ស្ដាប់តន្ត្រីលឺក្នុងរយៈពេលយូរអាចបង្កបញ្ហាដល់ផ្នែកខាងក្នុងត្រចៀកបាត់បង់តុល្យភាពនៃការស្ដាប់នាំមកជូនដល់រឿង One Mission ទស្សនាភាគថ្មីលើសូយូរាល់ថ្ងៃប្រហោះដល់ថ្ងៃអាទិត្យ2ហឹងត្រចៀកកាន់តែគ្រោះថ្នាក់អំឡុងពេលរត់តាមដងផ្លូវអាចស្ដាប់មិនច្បាស់ពីសំឡេងស៊ីផ្លេរថយន្តឬនរណាម្នាក់ស្រែកហៅឲ្យប្រយ័ត្នជាមួយនឹងហេតុការណ៍នានាជាលទ្ធផលអាចបង្កឲ្យមានគ្រោះថ្នាក់បាន3ធ្វើសកម្មភាពហាត់ប្រាណមិនពេញលក្ខណៈហាត់ប្រាណពាក់កាសមានខ្សែសងខាងអាចពិបាកដល់សកម្មភាពហាត់ប្រាណដែលអាចដាក់សម្ពាធលើកពេលប្រឹងហាត់ប្រាណបើមិនអាចខ្វះតន្ត្រីបានអ្នកអាចប្រើកាសឥតខ្សែជំនួសវិញ4បុកអាក់ដល់សកម្មភាពហាត់ប្រាណអាចរំខានដល់អារម្មណ៍មិនផ្ដោតលើការហាត់ប្រាណដោយចំណាយពេលត្រូវស្វែងរកប្រភេទតន្ត្រីចូលចិត្តហើយភ្លេចខ្លួនអាចនឹងដល់ម៉ោង5មានហានិភ័យក្នុងការឆ្លងមេរោគបើតាមការសិក្សាស្រាវជ្រាវចេញក្នុងកាសែត Malaysian Journal of Medical Science បានបង្ហាញថាការប្រើកាសអាចឆ្លងមេរោគដោយកំណើនបាក់តេរីក៏កើតពីលាមកត្រជាដូចនេះគួរតែសម្អាតកាសក្រោយពេលប្រើប្រាស់រួចរក្សាទុកក្នុងប្រអប់ត្រឹមត្រូវឆ្ងាយពីសំណើមនិងពុំគួរចែកគ្នាប្រើនោះទេ។